យ៉ាងគោលតាដាក់ខ្លួនយ៉ាងដូចទឹកសម្រាប់អ្នកគោលការគោលការទៅណាគោលការទៅយ៉ាងម៉េចហើយតឡងទៅបប្រតិបត្តិគ្នាយ៉ាងម៉េចស្មារតីព្រះរាជទៅបប្រតិបត្តិគ្នាយ៉ាងម៉េចដើម្បីឲ្យមានអាគុលនៃការៈនេះប្រហែលជាកិច្ចការដែលត្រូវគោរពទៅព្រោះយ៉ាងណាតាមការណាស្មារតីចាំខ្ញុំមិនហៅទៅប្រគេនតាមរយៈកថាក៏បានដោយសង្ខេបជូនអធិបតីតំអាចមោទនីណេះមោតតាវិវេតមេតោរតតោសម្មាសម្ពុទ្ធតាណេះមោតតាវិវេតោរតតោសម្មាសម្ពុទ្ធតាណេះមោតតាវិវេតោរតតោសម្មាសម្ពុទ្ធតាអ្នកមកប្រតនតយសៈខ្ញុំប្រកករណាចាស់តូនដំណាក់កាលត្រកាយគុណចំពោះគុណនៃព្រះរតនត្រៃដើម្បីមានព្រះពុទ្ធរតន1ព្រះធម៌រតន1និងព្រះសង្ឃរតន1ដែលជារតនតឧត្តមតំប្រសើរវិសេសពុពុះក្នុងលោកដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការត្រាប់បៃគុំពុពុះគុំចាក់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីគោរពជ្រះថ្លាពុពុះពេលនៅសមានចិត្តរកថាពុពុះអរតោរាជយុគង់ស្ដាប់ព្រះពរទេសនាលាលាកាសនេះដោយសេចក្តីរកអានដល់ពុទ្ធតពន្ធរាយនិវីរណដ្ឋានរីកិរិយាធ្វើបដ្ឋនកកាយចំពោះគុណព្រះរតនត្រៃមានព្រះពុទ្ធជាដើមករណីនេះសូមបានជាឧបការៈជួយតាពីរីរាំងនៅទុកទោសគ្រោះថ្នាក់ឧបទ្រពឧបវានតរាយទាំងឡាយទាំងពួងដែលកើតមានពីពៀនដល់សន្តានប្រតីទឹកចិត្តរបស់ប្រកណ្ណាគំចាក់ជាញោមពុទ្ធបរិស័ទប្រស្រីគ្រប់រូបទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសូមបវេសជាចេញឆ្ងាយវុទ្ធិហំតុសាបតិយសូមឲ្យសរីសុស្ដីនិងដីចម្រើនទាំងឡាយទាំងពួងកើតកើតមានដល់ប្រកណ្ណាសូមចាក់កូនប្រុសកូនស្រីញាតិញោមទាំងអស់គ្នាបានសត្វកាលសពលាទីតោតរង្គផលនិទេសនាំងទេសសាមិទីតីអំពីការប្រារព្ធវេបាត់មនសិការអាយាចនៈទៀតថាកណ្ដាលដល់សង្ឃ
ហើយបាត់បែបផ្លៃមកប៉ុណ្ណេះក៏ដើម្បីបានជាឱកាសសម្រាប់ខ្ញុំព្រះករុណាស្មារតីនិងរតនានៅព្រះធម៌ដើម្បីសម្ដែងប្រកេនគំចាស់គ្រប់ព្រះអង្គចែកជូនដល់ពុទ្ធបរិស័ទដើម្បីនឹងស្ដាប់ជាពិសេសគឺបានទៅជាមាគាសម្រាប់កូនប្រុសកូនស្រីទាំងអស់គ្នាដែលបានចាប់ដៃគ្នាជាប្តីជាប្រពន្ធបានសាសាច់សាជាជាតំឡងរវាងគ្នានឹងគ្នានៅពេលនេះដើម្បីបានសម្រេចនៅមង្គលសរីសួស្តីទៅតាមមាគានៃព្រះពុទ្ធសាសនានៅនាវេលានេះគឺជាថ្ងៃសៅរ៍ក៏11ប្រមាណកើតដល់ចាងណា13កើតអស់5កើត5កើតខែមីឆ្នាំមុនពីខុសតពុទ្ធករាជ2558ត្រូវនឹងថ្ងៃទី25ខែកក្កដាឆ្នាំ2015នៅក្នុងវេលាគ្រានេះស្ថិតនៅនឹងគេហដ្ឋានរបស់សម័យដើមកាដែលស្ថិតនៅនឹងភូមិភូមិខណាតុងខាងឃុំតពាំងសាអខុមកមារាជាស្រុកបាទីខេត្តកៅដែលថ្ងៃនេះមានតាបៃតាកូនប្រុសមានលោកហំថាដឹងអ្នកស្រីសុកណាតមានតាបៃតាកូនប្រុសមានតាបៃតាកូនស្រីនាមលោកញឹមបីអ្នកស្រីប៉ែនសារំប៉ែនសារំហើយកូនប្រុសឈ្មោះហំគុនធីកូនស្រីឈ្មោះសៅសៅផន់ណាបានចាប់ដៃគ្នាជាប្តីជាប្រពន្ធមាតាបិតាទាំងសងខាងបានសាសាច់សាឈាមជាដំឡងនឹងគ្នាតាមពិតទៅគឺថ្ងៃនេះសម្រាប់ស្រុកនេះគឺចម្លែកត្រង់ធ្លាប់តែលើសំដែងធម៌ទេសនាក្នុងពិធីបុណ្យឥឡូវពិធីមង្គលការនេះស្រាប់តែមានធម៌ទេសនាមានអ្នកខ្លះនឹងលើកឡើងទៅជាពីមិនសំរុំតែមិនដែលកាយណាមុនលោកទេអានឹងវាខ្លួនឯងទេមកពីខ្លួនឯងនឹងធ្វើជាអង្កែក្នុងដងកង្កែក្នុងដងនឹងបានន័យថាវាអត់ដឹងថាមេធំប៉ុណ្ណាណាយោកុំបន្ទោសគេបន្ទោសខ្លួនឯងល្ងង់ហើយមិនស្វែងរកហេតុផលលើខ្លួនឯងតាមពិតស្មាតាំងពិចេសទេសនាបរាប់ទេសការវិញចង់ចូល100រោងហ្នឹងយោតតាំងពិទេសនាមកខ្សែអត់ទេសការមកណោហ្នឹងមិនប្រកស្ដាប់ផងឲ្យដឹងហ្នឹងលោកទេសការហីមិនតែស្មាទេលោកគ្រូអគ្គបណ្ឌិតក៏សម្ដែងផងក្នុងពិធីមង្គលការលោកគ្រូសានសុជាព្រះអង្គសានសុជាព្រះអង្គជាសមាលាព្រះអង្គឆាតិឆេតព្រះអង្គជួនកកដាទេទៅមកកណ្ដោ
ណាហើយធ្លាប់ទាំងចាក់ខ្សែតាមប៉ុស្តិ៍វិទ្យុទៀតប៉ុន្តែមកពីបុគ្គលហ្នឹងមិនស្ដាប់ណាមិនព្រមយល់ឬដែរជាថាកាយណាដែលមានលោកទេណាបើចឹងតដែរចាំបាច់សូត្រមន្តថាបើបុត្រមានសូត្រមន្តដែរមែនទេញោមបើសូត្រមន្តថាអីបាច់ទេតែញ៉ាំស្រាផឹកឲ្យរំតបាក់ទៅហ្នឹងវាតាមប៉ុតទៅគេធ្វើច្រើនណាស់ប៉ុន្តែយើងមិនតាំងហើយតាមប៉ុតទៅនោះគឺពិធីមង្គលការនេះសំខាន់ណាស់រឿងធម៌ទេសនាលើទេញាតិញោមសំខាន់ជាទីបំផុតរឿងធម៌ទេសនាក្នុងសម័យពុទ្ធកាលបើព្រះអង្គធ្លាប់ចូលរួមសម្ដែងអាវាទក្នុងពិធីមង្គលការកូនអាណាថាបណ្ឌិតកសែភ័យអីក៏ព្រះអង្គធ្លាប់និមន្តទៅប្រទានអាវាទអាវាទនឹងស្អីគឺទេសនានឹងហ្នឹងញោមទេសនានឹងស្អីទេសនានឹងគឺពាក្យទូលមានពាក្យព្រៀនបដោតដឹកនាំបាទជាពិសេសនឹងគឺក្នុងភាពជាក្រហមដែលយើងជាប្តីជាប្រពន្ធយើងកើតមកម្ដាយខុសគ្នាឪពុកខុសគ្នាភូមិកំណើតខុសគ្នាប៉ុន្តែយើងស្រឡាញ់គ្នាដោយអំណាចនៃមនោសញ្ចេតនាមនោសញ្ចេតនានឹងប្រែថាការគិតការស្រឡាញ់នឹងប្រព្រឹត្តទៅរួមជាមួយគ្នាប្រព្រឹត្តទៅរកគ្នាចេតនានឹងទៅរកគ្នាអាហ្នឹងហើយគេហៅថាមនោសញ្ចេតនាបើយើងនិយាយភាសាសាមញ្ញធម្មតាគេហៅថាស្នេហាឬទេញាតិញោមពាក្យថាមនោសញ្ចេតនាហើយស្នេហានឹងដូចគ្នាស្នេហានឹងមកពីភាសាបាលីថាសិនេហៈប្រែថាការស្រឡាញ់ការរាប់អានគ្នាទៅវិញទៅមកតែប៉ុណ្ណឹងគេប្រើពាក្យតន់សម័យទៅគេប្រើថាស្នេហាក៏ដូចជារៀងផ្លែកតិចទៅតែតាមការពិតនឹងភាសាបាលីថាសិនេហៈបានន័យថាស្នេហាជាអញ្ញប្រាក់សត្វយើងអានឲ្យជាភាសាខ្មែរហ្នឹងមកតែនៅក្នុងស្នេហានោះវាមានមនោសញ្ចេតនាឲ្យគ្នាទៅវិញទៅមកបានន័យថាផ្ដល់នៅកិច្ចផ្ដល់នៅការស្រឡាញ់ផ្ដល់នៅការទុកចិត្តទៅគ្នាទៅវិញទៅមកចឹងចេតនាហ្នឹងវារត់រកគ្នាវាកើតបានទៅជាចំណងអាពាហ៍ពិពាហ៍លោកចារ្យសន្ទរកថាបាញ់មិញលើកឡើងជាសំណួរតាកតងទៅនឹងពាក្យថាអាពាហ៍ពិពាហ៍ឬក៏អាវាហៈវិវាហៈមង្គលការតើពាក្យហ្នឹងន័យយ៉ាងម៉េចពាក្យអាពាហ៍ពិពាហ៍គឺជាពាក្យដែលសម្រេចមកពីអាវាហៈវិវាហៈអាពាហ៍ពិពាហ៍ហ្នឹងសរសេរជាទៅភាសាសំស្ក្រឹតញោមបាទអសពហើយអសវនេះក្នុងភាសាបាលីហ្នឹងគឺផ្លាស់ឲ្យគ្នាទៅវិញទៅមកបានអញ្ចឹងទៅពីអាវាហៈអាវាហៈហ្នឹងវាមកជាអាពាហ៍អញ្ចឹងហើយបានជាមានហតន្តធាតុពីដើមព្រោះភាសាបាលីតកាលណាយើងយកមកប្រើជាភាសាខ្មែរជឿជាក់ណាស់ដែលសម្រេចមកពីភាសាបាលីត្រូវទៅតន្តធាតុគឺអត់ឲ្យអានទេអត់ឲ្យអានអាពាហ៍ហពីពាហ៍ហទេគេដាក់តន្តធាតុហ្នឹងសម្រាប់ចោលអត់ឲ្យអានប៉ុន្តែដាច់ខាតត្រូវទៅសរសេរព្រោះពាក្យហ្នឹងសម្រេចមកពីភាសាបាលីថាអាវាហៈនឹងវិវាហៈចុះប្រែជាភាសាខ្មែរមកថាម៉េចប្រែទៅថាមង្គលជាទីនាំទៅនិងមង្គលជាទីនាំមកហៅថាអាពាហ៍ពិពាហ៍ឬទេញាតិញោមម៉េចហើយអាពាហ៍ពិពាហ៍ប្រែថាម៉េចវិញណា
្លេចបាត់តែកិនណាអាពៀពិពៀឬអាវិហៈវិវិហៈហ្នឹងប្រែថាមង្គលជាទីនាំទៅនិងមង្គលជាទីនាំមកណាដល់តែពេលយើងប្រើពាក្យជាប់មួយទៀតគឺពាក្យមង្គលមង្គលហ្នឹងគឺជាឈ្មោះនៃសេរីសួស្តីគឺជាឈ្មោះនៃសេចក្តីសុខដល់តែពេលកាកនៅស្រអារោអាហ្នឹងគឺអំពើកិរិយាការប្រព្រឹត្តការធ្វើក្នុងអំពើកម្មតាំងអំពីជួរោងតាំងពីធ្វើរោងតាំងពីកាត់ចំណងដៃតាំងពីកាត់ខាន់ស្លាតាំងពីជុំជើងការអស់នៅផ្លូវចៅមហាលោកអាចារ្យម្ចាស់តែពេលពីតកលជើងមានទៀនពពូពលូ3ម៉ាត់លើដៃប្រតិបត្តិជំរាបអជំរាបដល់អស់លោកវិបារៀនស្ពងផងទាំងឡាយនោះណាកិរិយាគឺការធ្វើអំពើទាំងអបាមានៅក្នុងកំឡុងការហ្នឹងគេហៅថាការការហ្នឹងគឺអំពើអញ្ចឹងអំពើជាទីនាំទៅនៅជាទីនាំមកនៅមង្គលឲ្យឈ្មោះហៅថាអវិហៈវិវិហៈចុះមង្គលនាំទៅមង្គលនាំមកហ្នឹងអ្នកណានាំឲ្យអ្នកណាឥឡូវជាញោមជាញោមអើយអ្នកណានាំឲ្យអ្នកណារាល់ថ្ងៃនេះយើងមានជំនឿជឿទៅលើថ្ងៃទៅលើខែទៅលើឆ្នាំជឿទៅលើហោរាទាយជឿទៅលើមាត់អាចារ្យឲ្យលោកអាចារ្យគាត់មើលថ្ងៃខែមើលមើលថ្ងៃណាល្អថ្ងៃណាអាក្រក់ថ្ងៃណាបានបង្គុលថ្ងៃណាអពមង្គលលោកអាចារ្យហ្នឹងដាក់ថ្ងៃនេះដាក់ថ្ងៃនោះតែថ្ងៃហ្នឹងថ្ងៃល្អអាហ្នឹងវាជារឿងជំនឿមួយទេហើយអាចារ្យហ្នឹងក៏គាត់ចេះតែពោកចេះតែដកទៅទៅតាមក្បួនបុរាណដែលគាត់ចេះតែមិនមែនជាការពិតឡើយលើទេញោមសរៃសួស្ដីពិតប្រកបមិនមែនថ្ងៃជាអ្នកឲ្យយើងមិនមែនខែជាអ្នកឲ្យយើងមិនមែនឆ្នាំជាអ្នកឲ្យយើងមិនមែនឆ្នាំបោកបោកជាមួយឆ្នាំចរនឹងបានមង្គលឆ្នាំបោកបោកជាមួយឆ្នាំខាវអត់មង្គលមែនទេអត់ទេញាតិញោមខ្លះកូនឆ្លាញ់គ្នាយល់ចិត្តគ្នាហើយឲ្យគ្រូមើលគាត់ទៅទាស់តែរឿងឆ្នាំទៅបន្តិច8កូនបាក់ទៅនិស័យគ្នាដែលត្រូវកសាងពីអតីតជាតិត្រូវបានគ្នាជាប្តីជាប្រពន្ធឲ្យគ្រូមើលគាត់ទៅទាស់តែបន្តិចទៅកូនឯងបាច់ការទៅអាគ្នានោះយំហើមភ្នែកក៏ត្រៀមប្រងចិត្តខ្លះក៏មានស្នេហាការស្រឡាញ់ស្មោះស្ម័គ្របដូរផ្ដាច់ចឹងទៅវាប្រព្រឹត្តទៅជាការចងកលើឆ្នាំសម្រាប់ខ្លួនយើងនឹងខាតទេនោះយើងណាអូទួតដល់ទៅពេលមកពីហេតុអីបើយើងខាតមកពីជឿប្រទេសតាទៅលើឆ្នាំតិចទួចកូនវាស្រឡាញ់គ្នាសំរុំពូជពងវងតកូនដែលវាសំរុំគ្នាហើយណាដល់ទៅពេលម្ដាយឪពុកនេះជឿប្រទេសតាវាទៅជាបំបែកកូនទៅវិញនឹងក៏មានដែរចុះអ្នកណាទៀតដែលយកសង្កលថាណែឲ្យសក់យើងឲ្យមង្គលយើងយកខ្លះរឹសរឹសតលអាចារ្យនោះអាចារ្យនោះបានគាត់ប្រកែអាចារ្យនោះបានគាត់ជំនាញលោកអាចារ្យហ្នឹងគាត់អាចារ្យពលីគាត់ហ្នឹងបានឲ្យសរិយសុខស្ដីគាត់ធ្វើអាចារ្យគាត់ធ្វើអ្នកមហាអ្នកផ្លូវប្រមាណការឲ្យគេមិនដែលបែកបាក់ទេតាមពិតគេអត់បែកបាក់មិនមែនមកពីអាចារ្យហ្នឹងឯណាមកពីប្តីប្រពន្ធគេគេចេះស្រឡាញ់គ្នាហ្នឹងណាស់ញោមតោះអូចឹងមង្គលពិតប្រកបនេះគឺប្តីប្រពន្ធពីរនាក់ច
ជាអ្នកផ្ដល់ឲ្យគ្នាទៅវិញទៅមកហ្នឹងតែចំពាក្យថាអវិហៈវិវិហៈមង្គលជាទីនាំទៅមង្គលជាទីនាំមកអូនាំហ្នឹងឲ្យនរណាប្តីនាំឲ្យប្រពន្ធឃើញទេមង្គលជាទីនាំទៅប្រពន្ធហ្នឹងនាំមកឲ្យប្តីវិញចូលអវិហៈឃើញទេវិវិហៈមង្គលជាទីនាំមកឲ្យគ្នាទៅវិញទៅមកឲ្យតែពីរអ្នកប្តីប្រពន្ធផ្ដាល់នៅមង្គលក្តីឆ្លាញ់ឲ្យគ្នាទៅវិញទៅមកទោះបីជាប្រអិនក៏មិនអាចមកបំបែកបានដែរញោមលើទេញោមតែបើសិនជាប្តីប្រពន្ធអត់ស្គាល់ថាអ្វីទៅជាមង្គលការប្រព្រឹត្តបដិបត្តិដូចម្តេចបានហៅថាមង្គលកុំថាឡើយយកអាចារ្យនៅខាងស្រុកយើងនេះធ្វើអាចារ្យធ្វើអ្នកផ្លូវធ្វើមហាទៅយកប្រអិនយកមកធ្វើអាចារ្យទៀតក៏អត់ប្រយោជន៍ដែរញោមណាញោមណាចុះមង្គលដែលប្តីប្រពន្ធនឹងឲ្យគ្នានឹងឲ្យតាមណាគឺឲ្យទៅតាមសង្ឃៈធម៌តែញោមចូលសង្ឃៈធម៌ចាស់ចាស់យើងពីដើមលោកអាចារ្យគាត់រៀបចំការឲ្យអ្នកផ្លូវចៅមហាគាត់រៀបចំចាត់ចែងឲ្យនឹងមានពេលមួយគឺផ្ដល់អាវាតហ្នឹងឯងញោមប៉ុន្តែឥឡូវនេះអត់ទេមិនទៅទេអាចារ្យណាធ្វើវិញអាចារ្យហ្នឹងអេឥឡូវហ្នឹងអូចឹងលោកអាចារ្យហ្នឹងអត់មានឱកាសដើម្បីផ្ដល់អាវាតឲ្យទេនោះវាសំខាន់ផឹកទីនោះវាសំខាន់រំសបាយឯនោះដល់យូរយូរទៅវាបាត់បង់អាទំនៀមទម្លាប់ផ្ដល់អាវាតផ្ដល់ពាក្យទូមានព្រៀនបដៅដល់ពេលកូនប្រុសកូនស្រីការហើយឆ្លោះទាស់តែងគ្នាវាអត់មានធေါងខ្លួននោះវាអត់យល់វាស្មានតែប៉ុណ្ណឹងបានទុកដល់ឆ្លោះគ្នាចានហើយឆ្នាំងហោះតាមប្រគួតបាត់តាំងហូតមកពីអាចារ្យហ្នឹងយ៉ាងណាមកពីយកតាមួយហ្នឹងយកមកធ្វើមិនបាធ្វើអីចឹងទៅតាមប៉ុតទៅមកពីយើងបកចោលហេតុផលដែលនាំឲ្យបាននៅសេរីមង្គលយូរយូរទៅបាក់ទៅរហូតដល់ស្នាក់លោកទេសនាការអត់កើតទេការមិនដែលថាមានលោកទេសនារឿងហ្នឹងអត់មានរឿងអីចម្លែកទេញោមរឿងដែលចម្លែកគឺការកូនខ្វះស្រាអត់បានអាហ្នឹងបានរឿងចម្លែកទេញោមការកូនប្រុសការកូនស្រីដើម្បីបានសេរីសួស្តីបានមង្គលខ្វះស្រាអត់បានចម្លែកមែនតើហ្នឹងហ្មងអូអាស្រាហ្នឹងស្អីស្រាហ្នឹងប្រភពទុកហ្នឹងស្រាហ្នឹងប្រភពរោគស្រាហ្នឹងប្រភពចំនួនអំពើហំសាឆ្លោះទាស់តែវាយប្តីវាយប្រពន្ធគឺមកពីស្រាហ្នឹងតែដល់ទៅក្នុងការយើងយកស្រាជាអធិបតីអឺអាហ្នឹងវាសំមុខហើយញោមអូវាឆ្លោះទាស់តែគ្នាទៅវាសំមុខហើយណាសំមុខហើយសំមុខដែលថាយើងពេលការយកស្រាដែលជាមេទុកដែលជាមេចំនួនយកមកដាក់មុខសំមុខវិញសំនេះលោកវាទេដូចកាយទេណាអើយូយូបានទេកាម្ដងដាក់ឲ្យកាយតិចចឹងហ្នឹងផលប៉ិតហ្នឹងគេហៅសច្ចៈមង្គលនៅក្នុងមង្គលការហ្នឹងវាមានពាក្យមួយទៀតហ្នឹងគឺសច្ចៈមង្គលសច្ចៈមង្គលគឺមង្គលដែលប៉ិតប្រកបដោយប្រពន្ធព្រះអង្គសម្ដែងប្តីប្រពន្ធមានធម៌សម្ព្រោះឲ្យគ្នាទៅវិញទៅមកនៅក្នុងកំឡុងការគេហៅថាមង្គលការពេលណាខ្លះជាពេលមង្គលពេលណាពេលមង្គលហ្នឹងមិនមែនពេលរំមែនពេលសបាយមែនពេលច្រៀងការ៉ាអូខេច្រៀងអក្សរបងហ្នឹងទេពេលមង្គលប៉ិតប្រកបគឺពេលថ្វាយគុំព្រះពេលកូនប្រុសកូនស្រីសុំសិលពេលកូនប្រុសកូនស្រីស្ដាប់ប្រសងចម្រើនព្រះបរិត្ត
ពេលកូនប្រុសកូនស្រីស្ដាប់ពាក្យទូមានព្រានបណ្ដៅរបស់លោកអាចារ្យពេលកាត់ខាន់ស្លាដែលម្ដាយឪពុកឯណោះរៀបចំឲ្យកូនលោកអាចារ្យរៀបចំកាត់ខាន់ស្លាណោះកាត់ខាន់ស្លាហេតុអីបានជាទៅយកឆាត់យកទៅទទួលឲ្យម៉ែឪអញ្ចឹងឲ្យលោកអាចារ្យអើកូនប្រុសកូនស្រីនឹងយកឆាត់យកទទួលឲ្យម៉ែឪរៀងរៀងខ្លួនណាកាត់ខាន់ហ្នឹងស្អីក៏មិនមែនអីក៏ដាវជុកអីទៅទៅដៅរហូតដល់ថ្នាក់តទទួលឆាត់ទេឆាត់ហ្នឹងគេតំណាងឲ្យព្រមវិហារធម៌ព្រះតធជាជំរើបដល់បសើកូនប្រុសកូនស្រីដែលបានមានវ័យវត្តនីការរហូតដល់មកចាប់ដៃគ្នាជាប្តីជាប្រពន្ធនេះព្រោះអាស្រ័យខ្លួនបានជ្រកក្រោមម្លប់នៅព្រមវិហារធម៌ដល់បសើរបស់ម៉ែរបស់ឪទាំងសងខាងហ្នឹងហើយញោមអាហ្នឹងហើយបានគេឲ្យមានឆាត់ឆាត់ហ្នឹងសំណាងអញ្ចឹងមិនចេះឲ្យយកមកទទូទេបាត់កាត់ខាន់ខ្លាអីយើងស្ដាប់មើលទៅពីដើមជាជ្រៀងរៀបរាប់ពីគុណម្ដាយហ្នឹងញោមអូម្ដាយពកតីក៏បាក់យ៉ាងម៉េចខ្លះឪពុកហ្នឹងក៏យ៉ាប់ណាស់ដើរកាប់អុសរែកដីគ្រប់បែបយ៉ាងទាំងអស់ដើម្បីចិញ្ចឹមកូនដើម្បីឲ្យកូនហ្នឹងកាលណាដែលយល់ហើយគឺនាំគ្នាចេះស្រឡាញ់គ្នាមិនឲ្យម៉ែឪខកចិត្តណាញោមមិនឲ្យម៉ែឪខកចិត្តត្រង់ហ្នឹងណាអូយើងមើលពេលកាចឹងមានទៅមុខមាត់តូចតាចអីកូនប្រុសមកជាតិបានធ្វើស្ដាច់3ដងកូនស្រីបានតែ2ដងទេញាតិញោម2ដងពេលណាអូពេលកានឹងមួយពេលស្លាប់ទៅវិញគេហែតពេលហែតែ2ដងហ្នឹងទេកូនប្រុសពេលបួសមួយពេលកាមួយហើយពេលងាប់មួយអូកូនប្រុសនឹងមាន3ប៉ុន្តែអាត្មាដឹងមាននោះអត់ទេទេអូប៉ុន្តែបួសដឹងអាបានណាហើយទៅវិញទៅមុខទៀតហ្នឹងឯងងប់ដឹងអាបានណាញោមអូប៉ុន្តែទេអញ្ចឹងទៅលើពាកអញ្ចឹងទៅចេះព្រឹងសកលមង្គលការមិនញ៉ៃពាកអញ្ចឹងអត់ទេវាសច្ចៈធម៌អូវាមិនមែនទៅចក្រៃវាមិនមែនទៅអាក្រក់ឯទៅសារពាកហ្នឹងទេឥឡូវស្មាវវិលមករកណាកូនប្រុសកូនស្រីទៅត្រូវឲ្យមង្គលគ្នាទៅវិញទៅមកញាតញោមស្គាល់ពាកថាភរិយាឲ្យនឹងសាមីញាតញោមស្គាល់ទេស្គាល់ទេប្រែថាម៉េចភរិយាភរិយាប្រែប្រពន្ធតែប្រពន្ធនឹងប្រែថាម៉េចអត់ដឹងទៀតគេទេប្រែពីបល័យទៅបល័យខ្លាំងណាស់និយាយពាកថាភរិយាគេប្រែថាស្ត្រីដែលបរោះគាត់បីចិញ្ចឹមបងពីភរិយាវិញហ៎ប្រែថាបរោះប្រែថាស្ត្រីដែលបរោះគាត់បីចិញ្ចឹមនឹងគេហៅថាភរិយាគាត់បីអនុគ្រោះគាត់បីសង្គ្រោះនឹងហើយគេហៅថាភរិយាអញ្ចឹងនេះអូនស្រីខាងណាគឺជាស្ត្រីដែលត្រូវតែអូនប្រុសខាងនេះសង្គ្រោះណាញាតិញោមចាស់ពាក្យថាស្វាមីប្រែថាម៉េចស្វាមីនោះមកពីភាសាបាលីថាបតិដែលគេប្រែថាប្តីនោះប្រែថាប្តីហើយដល់យើងប្រើពាក្យហ្នឹងជាប់មកទៀតមកថាស្វាមីញោមបើស្វាមីហ្នឹងគេប្រែថាបរិសដែលស្ត្រីគាត់បីគោរពហៅថាបតិបតិហ្នឹងគេប្រែថាប្តីស្វាមីនឹងឯងប្រែថាបរិសដែលស្ត្រីគាត់បីគោរពគាត់បីបប្រតិបត្តិចាស់ឥឡូវនិយាយពីរឿងភរិយាតែឈ្មោះថាភរិយាជាស្ត្រីដែលបរិសគាត់បីចិញ្ចឹមតើបរិសហ្នឹងគាត់បីអនុគ្រោះគាត់បីចិញ្ចឹមទៅដល់ភរិយាដោយធម៌ប្រមាណដោយធម៌5យ៉ាងញោមប្រពន្ធព្រះអង្គសំដែងនៅក្នុងសង្ឃាលិកៈសូត្រ
បរិបចំពោះសន្តិលមានមកវិញញោមញាតិញោមអើយបរិបចំពោះសន្តិលមានមកព្រះអង្គសំដែងទី1ស្វាមីនេះត្រូវចិញ្ចឹមភរិយាចិញ្ចឹមទាំងកាយចិញ្ចឹមទាំងចិត្តណាចិញ្ចឹមហ្នឹងទី1គឺទុកភរិយានឹងឯងជាភរិយាពេញទីពេញច្បាប់លើទេញាតិញោមទុកហ្នឹងទុកពេញច្បាប់ណាមែនឯងទុកខណ្ឌបណ្ដោះអាសន្នទេមែនទុកខណ្ឌលេងលេងត្រឹមតែមកស្គាល់ទេអត់ទេគឺជាភរិយាពេញច្បាប់ទៅណាមកណាត្រូវដឹងថាខ្លួនឯងជានាមានភរិយាក៏ប៉ុន្តែមានបរិយខ្លះមិនបានចឹងទេមានភរិយាហើយពេលដើរទៅខាងក្រៅធ្វើរឹកដោយខ្លួននឹងឯងអត់ទាន់មានភរិយារហូតដល់ស្រីស្រីខ្លះថាអើធ្វើមិនទេអានៅផ្ទះប្តីយើងឲ្យចេញប្រាវប្តីគេអើកំឡោះបរោះនឹងទៀតប្តីនឹងទៀតចេញទៅក្រៅទៅវាសួរមិនទេអញមានប្រពន្ធនៅអើអញនៅផ្ទះមានតែឡើយនេះអត់មានទេណែមនុស្សអញ្ចឹងកុំស្មានតែក្រំបើមនុស្សថោកទាបហ្នឹងយោតែពីអញ្ចឹងញាតញោមមនុស្សនិយាយអញ្ចឹងកុំស្មានតែក្រំបើមនុស្សថោកទាបហ្នឹងឯងមនុស្សនឹងមិនមែនក្បត់តែប្រពន្ធខ្លួនឯងទេក្បត់ទាំងម៉ែក្បត់ទាំងឪទៀតញោមក្បត់ទាំងចាស់ទុំក្បត់ទាំងញាតិទាំងអស់ចាំមើលការដូចពេលហ្នឹងចឹងអ្នកណាខ្លះតែដឹងមែនដឹងតែពីអ្នកហ្នឹងឯណាមែនហើយញោមអូបដាយខ្លួនឯងទាំងបង្កើតទាំងក្មេងហ្នឹងដឹងទាំងអស់ដឹងទាំងអស់មានច្បាប់មានទម្លាប់មានលោកអាចារ្យហ្នឹងជាអ្នកដឹងលឺញាតិមិត្តចិត្តខាងជាអ្នកដឹងលឺមានច្បាប់អ្នកដឹងលឺទៀតចុះបើសិនជាចេញក្រៅថាខ្លួនឯងអត់មានប្រពន្ធតើអ្នកដឹងជាមនុស្សត្រង់ត្រូវឬក៏ជាមនុស្សខោកទៀតហេខោកទៀតកណេះចឹងប្រពន្ធព្រះអង្គសម្ដែងថាត្រូវទុកជាភរិយាពេញទីញោមទុកជាភរិយាពេញទីពេញច្បាស់ទៅណាមកណាត្រូវដឹងថាខ្លួនឯងមានប្រពន្ធហើយខ្លួនឯងមានប្រពន្ធហើយកណេះអាហ្នឹងហើយតែគ្រាន់តែប៉ុណ្្នឹងសោះក៏ឈ្មោះថាចិញ្ចឹមភរិយាដែរណោះញោមណោះចិញ្ចឹមឲ្យមិនចិញ្ចឹមចឹងហ៎វាមិនមែនចាំបាយទៅឲ្យបាយទៅឲ្យបាយទៅញៀនឲ្យបាយព្រឹកខោថាចិញ្ចឹមទេថាចិញ្ចឹមសេចក្តីសុខចិញ្ចឹមផលប្រយោជន៍ចិញ្ចឹមការចិញ្ចឹមមុខមាត់ទៅណាមកណាហ្នឹងត្រូវយកភរិយាទៅតាមត្រូវដឹងថាក្នុងលោកនេះគឺគ្មានណាស្អាតជាងភរិយារបស់ខ្លួនទេអូហ្នឹងហើយមនុស្សប្រុសដែលមានភរិយាហើយហ្នឹងត្រូវដឹងចឹងទោះបីជាគេបវរកញ្ញាឯកដោតប្រពន្ធយើងធ្វើស្រែធ្វើចម្ការកដោតស្មៅកញ្ញាកដោតប៉ុន្តែត្រូវដឹងថាមានអ្នកណាស្អាតជាងប្រពន្ធយើងទេអាហ្នឹងបានវាទៅជាហេតុមួយមិនហ៊ានប្រព្រឹត្តបាត់ចិត្តមែនទេយើងយល់ទី2ព្រះអង្គសំដែងមិនមើលងាយភរិយាតិចលោអាងតែប្តីស្រាប់តែចេះតែមើលងាយភរិយាហេអញប្រាក់ខែ500ប្រពន្ធអញនៅផ្ទះអត់មានធ្វើអីផងចង់ឲ្យក៏បានចង់ឲ្យក៏បានត្រូវជេរជេរត្រូវស្ដីស្ដីត្រូវខាខាមានប្រុសខ្លះហ្នឹងមិនមើលងាយត្រឹមប្រពន្ធខ្លួនឯងទេមើលងាយដល់ពូជប្រពន្ធហ្នឹងទៀតញោមដល់ម៉ែក្មេកដល់ឪក្មេកតាមពិតទៅអញចង់បានទេប៉ុន្តែដោយសារតែម៉ែទឿនពេកទេក៏តាមពូជដែរដឹងតែងងអញ្ចឹងទេណាអត់មានត្រូវមើងងាយប្រពន្ធព្រោះលោកអត់មានត្រូវមើងងាយប្រពន្ធព្រោះប្រអត់មានត្រូវមើងងាយប្រពន្ធព្រោះឈឺច្រើមអត់មានទេញោមអូអត់ទេអញ្ចឹងបានលោក
លោកបានពោលគោរពប្ររពចំពោះសង្ឃលមានមកហ្នឹងឲ្យអញ្ចឹងឯងឲ្យយកចិត្តទុកដាក់ជួយមើលថែទាំគ្នាជួយរសាគ្នាទៅវិញទៅមកដើម្បីបាននៅសេចក្តីសុខដើម្បីបាននៅសេចក្តីចម្រើនក្នុងក្រុមគ្រួសារហ្នឹងបើឲ្យចុះបើសិនតែយើងអត់ដើរតាមផងហើយយើងចេះតែថាអឺបន្ទោះចេះបន្ទោះចង់មកពីថ្ងៃទៅស៊ីគ្នាមកពីមើលពលានខុសអីចឹងបាទអត់មានចឹងទេមើលជួយនេះឲ្យក្មេងៗនៅខាងនោះទៅណាក្រៅខ្ញុំទៅនៅខាងនោះក្រៅទៅអត់ស្ដាប់ទៅក្មេងណាស្ដាប់ឲ្យវានៅចុះអូវាលឺចូលខ្សែអាទៅมันល្អទៅអារម្មណ៍លោកអ្នកទេសហ្នឹងក៏มันល្អដែរវាលឺទៅសម្លេងញោមញាតាមពីខាងក្រៅមកណាអញ្ចឹងទី2ហ្នឹងគឺមិនមើលងាយខរិយាត្រង់តាមមិនមើលងាយខរិយាឈ្មោះថាបរិបានចិញ្ចឹមខរិយាបាត់ហើយណាញោមណាគឺឲ្យតម្លៃផ្លៃណូដល់ភរិយាទោះបីជាភរិយាឈឺក៏ឲ្យទោះបីជាភរិយានឹងមកពីតកូនអ្នកក្រក៏ឲ្យទោះបីជាភរិយានឹងជាស្ត្រីដែលលងងក៏ឲ្យគ្នាម្បានមានសោកចេះដឹងក៏មិនគួរក៏បីមើលងាយដែរមួយទៀតទី3ម្ដងសំដែងថាមិនក្បត់ចិត្តភរិយាញាតិញោមនេះអានេះរឿងនេះច្រើនមែនតើអរឿងហ្នឹងហើយដែលជាហេតុនាំឲ្យមានទឹកអសិចមានអីហ្នឹងហើយយល់អបើញាតិញោមបានស្គាល់ប្រព័ន្ធ Facebook គេព័ត៌មានសង្គមហ្នឹងច្រើនណាស់មានស្ត្រីខ្លះបាញ់ប្តីប្រហែលថ្ងៃមុនគឺប្រពន្ធហ្នឹងបាញ់ប្តីទៅភ្លើងអាការ5គ្រាប់យល់5គ្រាប់អាហ្នឹងវាមកពីអីមកពីទៅធ្វើការបាត់ទៅញោមទៅធ្វើការបាត់ទៅជាបាត់ទៅដីមានតែតោតែនេះនោះដល់តាមតាមដល់ទៅទេជាមួយអ្នកថ្មីទេជាមួយត្រីមួយអីមានឯណាទៅគាត់ទាញទៅលើបាញ់ប្តីហ្មងញោម5គ្រាប់អត់មានប្រមាណខែមុននោះទៀតចាក់សម្លាប់ប្តីតែម្ដងព្រោះតែប្តីលួចមានថ្មីអាហ្នឹងវាមិនមែនទេទៅលងាយងាយទេព្រោះគាត់តែតឹងចិត្តអត់ដើមទ្រូងហ្នឹងមែនទេញាតញោមអោតាំងចិត្តស្អិតដើមទ្រូងហើយវាណាស់ហើយវាពេកហើយវានិយាយក៏និយាយខាងក៏ហាងក៏ណែហើយម៉ាក់ហ្នឹងយើងទៅបន្ទោសណាញោមបន្ទោសណាបើបើប្តីចេញទៅមានថ្មីដឹកអ្នកថ្មីមានលុយមានកាក់ប្រាក់ខែមកផ្ដល់ឲ្យអ្នកថ្មីឲ្យស្រីសេងឯនោះទៅអាប្រពន្ធណែកូន4 5នាក់អត់ដែលបានឯងមិនតិចដែលបានលុយចាយគុតគុកទៅស្រីក្មេងហើយដល់ទៅពេលប្រពន្ធខំកំពុងតោសាក់ចាក់កាប់សម្លាប់អីចឹងទៅឥឡូវយើងបន្ទោសអ្នកណាបាទនិយាយបាទដៃណាមកបើបន្ទោសដល់បន្ទោសស្រែធំប៉ះនោះយើងមិនព្រមយកខោជាធំមកស្រាដល់ទៅចាក់ទៅចាក់ទៅទៅណាមកពីប្តីនឹងឯងអត់ព្រមចេះសិក្សារៀនសូត្រឲ្យដឹងពីទួលនីតិរបស់ខ្លួនតែចឹងទៅប្រព្រឹត្តធ្វើផ្ដេសផ្ដាសធ្វើម៉េចទៅតាំងទ្រូងហើយចាក់លេងទៅបាញ់ទៅភ្លើង4 5គ្រាប់លេងទៅទៅណាអាហ្នឹងមូលហេតុមកពីស្វាមីនឹងឯងមិនចេះចិញ្ចឹមប្រពន្ធទៅដល់ចិត្តណាញោមណាលួចមានក្បត់ចិត្តភរិយាទៅមានអ្នកថ្មីមួយទៀតទី4ព្រះអង្គសំដែងស្វាមីហ្នឹងត្រូវប្រគល់នៅគ្រឿងអលង្ការទៅដល់ភរិយាទៅតាមមានតាមបានយើងដឹងហើយថាជាតិជាស្ត្រីត្រូវការស្អាតមែនទេញោមតើត្រូវការស្អាតណាស់
អាចមែនតែនអញ្ចឹងយើងជាស្វាមីហ៎មែនបានន័យថាធ្វើជាប្តីហើយឃើញប្រពន្ធតែងខ្លួនស្តីឲ្យញោមមានផ្លាស់ប្តីឲ្យម៉េចឯងការជាមួយខ្ញុំហើយតែងខ្លួនដាក់គ្រឿងអលង្ការទៅប្រពន្ធប្រុសណាទៀតហ្នឹងឯងសង្ស័យមានទៀតទៀតទៅអញ្ចឹងទៅវិញទៅញោមធម្មតាគ្នាស្រីទៅត្រូវការស្អាតអញ្ចឹងបើយើងឲ្យគ្រឿងអលង្ការគ្រឿងស្លៀកគ្រឿងពាក់មានក្រែមមានម្សៅកវលចិញ្ចៀនខ្សែកខ្សែដៃស្លៀកពាក់ស្អាតបាទទៅគឺសួរទៅប្រពន្ធណាប្រពន្ធយើងណាណាស់ញោមណាវាលើកមុខមាត់យើងដដែលនោះឯងយើងឥឡូវវាមិនចេះគិតអាគ្នាតែងខ្លួនស្អាតបាទឯងតែងខ្លួនទៅប្រពន្ធណាទៀតហើយហ្នឹងហ្នឹងបែបចង់រកថ្មីហ្នឹងហ៎ព្រោះទៅឲ្យចាំទៅវិញទៅអញ្ចឹងយើងជាស្វាមីហ្នឹងគឺត្រូវផ្ដល់នៅគ្រឿងអលង្ការគ្រឿងតែងខ្លួនស្អាតស្អាងរូបរាងកាយទៅដល់ភរិយាអាហ្នឹងក៏ឈ្មោះថាយើងចិញ្ចឹមភរិយាដែរណាញោមណាឈ្មោះថាចិញ្ចឹមភរិយាគឺឲ្យភរិយានឹងឯងសប្បាយចិត្តភរិយាណាមិនសប្បាយចិត្តញោមអូខេមិនដឹងឯងបើអាត្មាជាប្រពន្ធអ្នកដឹងវិញស្រឡាញ់ទៅងាប់ហ៎ញោមណាញោមណាអើបើអាត្មាជាប្រពន្ធអ្នកដឹងវិញស្រឡាញ់ទៅងាប់ណោះហើយក៏ចង់ឲ្យសុខប្រាយប្រាយញាក់ផ្អើលណាយើងធ្វើការហ្នឹងយើងធ្វើប្រាក់ខែយើងលួចញុះកូនជ្រូកណាមួយមួយខែ5រៀលមួយខែ10រៀលត្រាប់ដល់ថ្ងៃគូបអាពាហ៍ពិពាហ៍ទិញចៀនឲ្យមកវងពាក់ឲ្យសុខប្រាយមិនដឹងជាអត់យ៉ាងម៉េចទៅទេណាញោមណាអើអាត្មាពមានគេអាត្មាធ្វើអញ្ចឹងហើយញោមប៉ុន្តែបើទោះពមានអញ្ចឹងបាច់ញុះកូនជ្រូកវិញទៅអរនេះអាចង់លើកឡើងពីប្រពុតប្រពុតទីការណាញោមអត់មានណាសម្ដែងទៅប្រពុតក្រៅពីប្រពុតមានណាមកសម្ដែងត្រង់ហ្នឹងឲ្យយើងស្ដាប់បានទេគឺផ្ដល់គ្រឿងអលង្ការតាមការគួរទៅដល់ភរិយារបស់យើងទី5បកគលកិច្ចការងារក្នុងផ្ទះឲ្យណែភរិយាហ្នឹងណែបរិយត្រូវតែត្រូវតែផ្ដល់នៅកិច្ចការងារក្នុងផ្ទះគឺឲ្យធៀបជាធំនៅក្នុងផ្ទះណែឲ្យជាអ្នកកាន់ទ្រព្យសម្បត្តិទុកដាក់ទ្រព្យសម្បត្តិមានដីខ្លះធ្វើការរកបានមកអត់ទុកចិត្តប្រពន្ធទេទុកតែខ្លួនឯងមែនទេញោមណែទុកខ្លួនឯងឲ្យដែរក៏ជាទៀនណាស់ទាល់តែជាតោងណាស់ហ្នឹងមិនឲ្យ10រៀល20រៀលហើយអាគ្នាណាចិញ្ចឹមកូន2ចិញ្ចឹមកូន3ព្រលឹមឡើងឯងមិនទាន់ងើបផងប្តីអត់ទាន់ងើបទេប្រពន្ធងើបមកអាកូនទៅទៅរៀនមានទស្សនាឪពុកដែរយ៉ាងណាណោះញោមណោះបើវាទៀងម៉ែដែលញាក់ឯណាក៏ដែលរៀបចំកតារៀបចំប្រអៅរៀបចំបាយកក់បាយក្តាំងឲ្យកូនទៅរៀនចឹងកូននឹងវាទៀងម៉ែរួចចឹងបើសិនជាម៉ែអត់មានលុយឲ្យផងទៅម៉េចក៏ហើយយើងនឹងជាប្តីនឹងយ៉ាងម៉េចប្តីអត់ល្អហ្នឹងហ៎ញោមអូប្តីអត់ល្អឬក៏ពេលដែលគេប្រាប់ប្រពន្ធហៅការអីມັນគេហៅប្រពន្ធມັນគេប្រាប់ប្រពន្ធបើយើងទៅរោទីបាក់បាក់ព្រលឹមឡើងបើធ្វើការរោងចក្រព្រលឹមឡើងទៅបាក់ទៅបើមិនធ្វើការសំណង់ព្រលឹមឡើងទៅបាក់យប់ឡើងມັນចូលរត់ម៉ូតូដុកព្រលឹមឡើងចេញបាក់យប់ឡើងມັນចូលហើយប្រពន្ធគ្នានៅផ្ទះសបុតការផងសបុតប៉ុនផងតែនេះញាតិញោមអើហើយលុយកូនរៀនផងហើយមហោបាហាផងមានខ្លះរហូតដល់ឆ្នាអត់ឲ្យលុយប្រពន្ធដាក់ប្រហុកឲ្យស៊ីខំយំឯងមើលអើអញស៊ីប្រហុកតាមពិតទៅសំហើយមិនដែលឲ្យលុយគេញោម
អូអញ្ចឹងយើងត្រូវចាត់ទុកភរិយារបស់យើងហ្នឹងគឺជាអធិបតីជាធំក្នុងផ្ទះឲ្យទុកដាក់ការងាររៀបចំផ្ទះហ្នឹងគឺស្រេចនៅលើប្រពន្ធនេះបរិះណាធ្វើបានទើបឈ្មោះថាជាអ្នកចិញ្ចឹមភរិយាឬទេញាតិញោមណាជាបរិះដែលចិញ្ចឹមភរិយាចុះភរិយាវិញណែបាញ់បាញ់ហ្នឹងនិយាយពីកូនប្រុសនាំមង្គលឲ្យកូនស្រីណាញោមណាអាហ្នឹងអាវិហៈហ្នឹងនាំទៅគឺអញ្ចឹងឥឡូវវិវិហៈនាំមកវិញនាំមកវិញហ្នឹងគឺបានន័យថាភរិយានេះក៏មិនមែនអត់តួនាទីរបស់ខ្លួនដែរភរិយាមានតួនាទីរបស់ខ្លួនណាតែត្រូវគោរពបដិបត្តិប្តីមិនទៅគេហៅថាប្តីនោះបរោះតែយើងគប្បីគោរពបដិបត្តិលោកឲ្យឈ្មោះហៅថាបតិគឺប្តីនឹងឯងតែម្ដងណាញោមណាចុះគោរពបដិបត្តិចំពោះប្តីដូចប្តីខ្លះបងសំដែងមាន5ដែរញោមក៏មាន5ដែរទី1ចាត់ចែងការងារផ្ទះដោយបានល្អញាតិញោមអើយភរិយាវិញណាអង្គសំដែងញោមហើយយើងមើលបើមាននៃម្លឹងបើសំខាន់ម្លឹងហើយការគួអត់ធေါ်មិនកើតទៅញោមការគួអត់ធေါ်មិនណោះបើបាក់បើស្រានោះបានអត់ទៅវាមិនងាប់អូអានឹងវាអត់ងាប់តណាវាអត់អន្តរាយវាអត់ចង្រៃទេវាអត់ខិនខោចទេអូតែរឿងធေါ်នេះអត់បានទេណាញោមប្តីប្រពន្ធហ្នឹងអត់ធေါ်អត់បានទេចឹងហើយបានជាត្រូវយើងសាសាច់សាឈាមនឹងគ្នាហើយត្រូវឲ្យម្នាក់នឹងមានធននៅក្នុងហ្នឹងឥឡូវហ្នឹងភរិយាត្រូវគោរពបដិបត្តិចំពោះប្តីទៅប្តីបាញ់មីងហ្នឹងប្តីត្រូវផ្ដល់ឲ្យប្រពន្ធចិញ្ចឹមប្រពន្ធទៅដោយធម៌5យ៉ាងហ្នឹងទុកភរិយាហ្នឹងជាភរិយាពេញទីមិនមើលងាយភរិយាមិនក្បត់ចិត្តភរិយាប្រគល់កិច្ចការងារក្នុងផ្ទះផ្ដល់នៅគ្រឿងអលង្ការឲ្យភរិយាតបភរិយាហ្នឹងពេលដែលបានប្តីចិញ្ចឹមចឹងហើយត្រូវបដិបត្តិគោរពប្តីហ្នឹងដូចម្តេចគោរពដោយធម៌5យ៉ាងទី1ចាត់ចែងការងារផ្ទះដោយល្អការងារផ្ទះគឺជាតួនាទីរបស់ស្ត្រីលើទេញាតិញោមការងារផ្ទះជាការងាររបស់ស្ត្រីមិនមែនប្តីទៅធ្វើការបាត់បាត់ត្រាប់ទៅមកវិញលេងស្ទល់ផឹកទឹកទៅនៅក្រានបាយចានទីបាយមិននៅក្រោមស្រែអត់ចេះរៀបចំផ្ទះសំបែងភួយណើយកន្លែងទេសត្វតែគលីសត្វតែសបុកពីងពីងហ្នឹងញាតិញោមមើលញោមចានបរិភោគអាហារហើយពីអ្នកប្តីប្រពន្ធហូបហើយជាមួយកូនជាមួយចៅហូបហើយលេងទុកមួយអាទិត្យអត់ទាន់លៀនផងនៅប្អូនមិនពេញហ្នឹងឯងតែជ្រក់ចានយ៉ាតែជ្រក់ស្លាព្រាយ៉ាអលងអូមឡើងជូរចឹងទៅណាដល់ទៅពេលមិត្តភក្តិស្ដីគេមកលេងផ្ទះម្ដងឯណាទៅប្រពន្ធហ្នឹងណាប្រពន្ធខ្ញុំដល់ទៅពេលចូលមើលទៅក្នុងផ្ទះកន្លែងទៅសត្វទៅពីងពីងសបុកពីងពីងមកពេញអូខោអាវប្ដីទៅមកពីធ្វើការវិញហ្នឹងຕົកកោចោលក្បែរទូខ្លះຕົកចោលក្រោមតុខ្លះຕົកចោលក្រោមត្រែខ្លះអូដល់ទៅពេលពួកម៉ាក់ប្តីត្រូវមកហូបបាយនៅផ្ទះកុំអាសិនខ្ញុំទៅលាងចានទៅលាងចានឡើយញោមអូលាងចានចាននៅលាងទៅគាត់ទៅជុះរស់ទៅជុះរស់យកមកដួសបាយឲ្យភ្ញៀវស៊ីលើកមកអូមស្អេះអាបអត់ចេះសម្អាតអញ្ចឹងយើងជាភរិយាហ្នឹងត្រូវសម្អាតចានទុកកន្លែងណាឆ្នាំងទុកកន្លែងណាអូគេហៅចង្ក្រានជើងឆ្នាំងនោះណាញោម
សម្ភារៈលម្អផ្ទះមានតុកមានទូមានទូរទស្សន៍ត្រូវរៀបចំយ៉ាងម៉េចឲ្យមានលំដាប់លំដោយឲ្យមានសោភ័ណភាពតើកាលណាប្តីចូលមកឃើញស្អាតចឹងឃើញស្អាតជាងកន្លែងផ្ទះសំណាក់ឯណោះញោមណោះបាទស្អាតជាងទលាគីរឿងអីដែលទៅណោះមកផ្ទះបាទចាប់បើដល់ទៅពេលខាងតែចូលដេកលើកគួយទៅដប់ឡើងលើឆ្លក់គាត់ទៅទលាអីគាត់ធ្វើមកយើងគាត់ធ្វើមកអត់ចេះការងារការងារក្នុងផ្ទះអត់ចេះរៀបចំផងពេលថ្ងៃបាយថ្ងៃត្រង់ប្តីត្រូវមកបាយថ្ងៃត្រង់នៅផ្ទះមកធ្វើការត្រាប់បដល់ទៅពេលមកដល់ផ្ទះម៉ោង1ហើយណាអត់ទាន់បានបាយស៊ីផងញោមញោមអើយព្រលឹមឡើងប្តីរៀបចំទៅធ្វើការគាត់ទៅប្តីចេញបាត់ឯនេះណាត់គ្នាលេងលោតោឯនេះណាត់គ្នាជុំទៀតលេងបៀបើអញ្ចឹងទេដើរទៅអង្គុយផ្ទះនៅនេះបន្តិចដើរទៅអង្គុយផ្ទះនៅនោះបន្តិចបើអញ្ចឹងទេទៅជាប់មើលរឿងភាគតទៅពេលប្តីមកវិញគាត់ដាំបាយទីផងមានខ្លះទៅទៅលេងវាមកវិញប្តីស្ដីបន្ទោសបាយស្មាននេះមិនទាន់បានទីបាច់ទី3ថ្ងៃនេះចាញ់2អស់ហើយអូម៉ងម៉ងណាស់អាមដឹងឯងផិនវុធីអត់ចាំស្អែកទាន់ទេញោមញោមអើយប៉ះលោកផិនវុធីនេះអត់ចាំស្អែកទាន់ទេអូយកហ្នឹងហើយចោលឡើយយើងជាភរិយាហ្នឹងយើងចាត់ចែងការងារក្នុងផ្ទះរៀបចំស្មាណាត្រូវប្តីមកវិញស្មាណាត្រូវរៀបចំឲ្យបាយឲ្យប្តីខោសម្លៀកបំពាក់ដែលប្តីទៅធ្វើការរកប្រាក់យកមកចិញ្ចឹមទំនុកបំរុងគុតគង់គ្រួសារនឹងអាណាចាស់អាណាថ្មីអាណាធ្វើការអាណានៅផ្ទះអាណាដើរលេងត្រូវមានស្នត់មានអីគក់សម្បូរឲ្យស្អាតរៀបចំបត់ទុកដាក់តាមហឹបតាមទូអីចឹងទៅហើយដល់ចឹងទៅគឺទៅណាណោះញោមណោះបើល្អម្លឹងម្លឹងហ្នឹងក៏ល្អហើយញោមអូទៅមឹងមឹងអាត្មាក៏មិនទៅណាដែរអានឹងយើងជាភរិយាចាត់ចែងការងារក្នុងផ្ទះទី2ភរិយានឹងឯងត្រូវសង្គ្រោះជនដែលជាញាតិទាំងពីរខាងឲ្យល្អត្រូវសង្គ្រោះញាតិញាតិជាពិសេសហ្នឹងគឺញាតិខាងស្ដីញោមមានកូនស្រីខ្លះកូនប្រសាកូនប្រសាស្រីខ្លះណាញោមញោមអើយនិយាយរឿងកូនប្រសាស្រីខ្លះពេលដែលម្ដាយខ្លួនឯងបកើតមកលេងផ្ទះមកសទុបបានសំឡងមកជួងគ្រឿងហូបអូដល់តែពេលឪពុកក្មេកម្ដាយក្មេកមកឪពុកក្មេកម្ដាយក្មេកមកគាត់តែឃើញម៉ែដើរមកហ្នឹងឯនេះម៉ែមកហ៎ពុំអត់អីស៊ីផងខ្ញុំថ្ងៃហ្នឹងមិនដឹងបានអីស៊ីទេម៉ែហើយចាំបើត្អូនមឹងមឹងហើយម៉ែណាលេបចូលមកញុំណោះអូហើយចេះតែមយីមយីទៅនេះតិចត្រេបត្រតចុះឡើងចុះឡើងផ្ទះអ្នកចិត្តខាងតែម៉ោង1អត់ទាន់បានបាយម៉ែហូបផងញោមម៉ែក្មេកអត់ទាន់បានបាយឲ្យគាត់ហូបផងតែអញ្ចឹងឯងពេលប្តីមកវិញឃើញអញ្ចឹងហ៎ម៉ែទៅហូបបាយអញទៅបាយដល់ទៅពេលយូរយូរទៅសកម្មភាពអញ្ចឹងវាដដែលដដែលថ្ងៃមួយកូនប្រុសនេះកូនប្រុសហ្នឹងទៅលេងផ្ទះម្ដាយបកើតតែអញ្ចឹងម្ដាយនិយាយហ៎អូនអើយតាមប៉ុន្តែម៉ែនឹកចៅណាម៉ែនឹកកូនណាប៉ុន្តែម៉ែចង់ទៅមើលប្រពន្ធកូនឯងទៅពុកមិនឲ្យក្រោយមើលអីមិនទេគេទេម្ដងហ្នឹងនិយាយចឹងថ្ងៃក្រោយនិយាយទៀតថ្ងៃក្រោយនិយាយទៀតប្តីចាប់តាមចំណាំទុកជាខ្ញុំតាមប៉ុន្តែមនុស្សដែលស្រឡាញ់គ្នាពីរនាក់
ីដើមឡើយស្រឡាញ់ស្និទ្ធស្នាលណាស់ចង់បញ្ចប់បែកបាក់គ្នាស្អប់ខ្ពើមគ្នាគឺអត់មានមកពីអីទេមកអំពីសេចក្តីស្រឡាញ់លែងដោះឲ្យគ្នាទៅវិញទៅមកណាញាតិញោមចុះហេតុអីបានជាសេចក្តីស្រឡាញ់វាអត់ដោះឲ្យគ្នាទៅវិញទៅមកមកពីបុគ្គលពីរហ្នឹងមើលឃើញទោសគ្នាទៅវិញទៅមកហ្នឹងឯងញោមឯងឃើញទោសគ្នាអញ្ចឹងឯងបាមីឃើញទោសរបស់ប្រពន្ធអើម៉ែខ្លួនឯងមកប្រេបណាស់យកចិត្តទុកដាក់ណាស់ម៉ែខ្លួនឯងខ្ញុំខែណាក៏ជួលលុយដែរទៅកាត់ប៉ិនជុំប៉ិនចូលឆ្នាំអីមានលុយជួលទៅទៅគ្រួសារទៅលើកមុខមាត់ដល់ពេលម៉ែអញវិញមកលុយអង្គរសោះអត់មានរូបរះបញ្ញាតាមបែរគាត់ធំមិនទៅឆ្លងគាត់ទៅពេញចិត្តចាំមើលណាចាប់តាមអញ្ចឹងចាប់តាមដំបូងដែរចាប់តាមលាក់លុយរយៈខែមួយខែ300ចន្លងមកកាន់តែ300ដល់យូរយូរចឹងឥឡូវទៅការងារបានធ្វើទេវាគេចុះឲ្យគេដកប្រាក់ខែអស់50តាមពិតមានណាបងទុកខ្លួនឯងដល់ខ្ញុំដល់យូរយូរទៅអស់យូរយូរទៅគឺសាវគ្រីហើយសាវគ្រីហ្នឹងស៊ីក្រៅហ៎ខ្ញុំអូស៊ីក្រៅបាយក្រៅទឹកក្រៅលែងទៅចូលផ្ទះយូរយូរចូលផ្ទះម្ដងចូលម្ដងឆ្លុះតតែគ្នាប្តឹងប្តល់គ្នាលែងគ្នាសូមសួរញោមតិចមានគុលនៅកន្លែងណាបាទមានគុលនៅកន្លែងណាចាស់គេយកអាចារ្យល្បីយកមកកាន់ពលាតែបានមានគុលគេឲ្យអាចារ្យមើលខែមើលឆ្នាំមើលថ្ងៃឲ្យជាក់លាក់ហើយញោមគេដាក់នៅខាងមុខហ្នឹងអាវិហៈវិវិហៈមង្គលបានមង្គលហើយក៏ស្ទឹមលើប៉ះលើស្រាញោមអូណាក់កណែទីបំផុតបើអត់ផលវានៅតែនៅតែអត់មានគុលតដែលហ្នឹងអូអញ្ចឹងយើងជាភរិយាហ្នឹងត្រូវសង្គ្រោះសង្គ្រោះញាតិទាំងសងខាងញាតិខ្លួនឯងក៏សង្គ្រោះញាតិខាងស្វាមីក៏សង្គ្រោះជាពិសេសគឺស្រឡាញ់ញាតិខាងស្វាមីឲ្យច្រើនជាងញាតិខាងខ្លួនឯងណាញាតិញោមឲ្យច្រើនជាងមិនអត់ឲ្យអត់ទេណាម្ដាយយើងឪពុកយើងបង្កើតខុសត្រូវអីម្ដាយគាត់យល់គាត់ចិញ្ចឹមយើងតាំងពីតូចឬអីគាត់មិនយល់មែនទេញោមណាក៏គាត់យល់អើមរៀននេះគាត់វាមានហុចលុយឯងមកពីខ្លាចទីថាព្រមប្រៃអ្នករស់យើងយល់បាត់ហើយណាញោមណាម្ដាយបង្កើតឪបង្កើតនឹងយល់ប៉ុន្តែនេះយើងជាស្ត្រីនេះត្រូវយកចិត្តទុកដាក់ជាមួយម្ដាយក្មេងឪពុកក្មេងខាងប្តីយើងហ្នឹងឲ្យបានឲ្យបានច្រើនជាងម្ដាយឪពុកយើងបង្កើតព្រោះវាជាចំណងនៃស្នេហាវាជាចំណងនៃសុភមង្គលណាញោមណាដល់តែពេលស្ត្រីធ្វើអញ្ចឹងប្រពន្ធអញចេះគោរពម៉ែចេះគោរពឪតាមពិតអញគោរពម៉ែឪអត់ដល់ប្រពន្ធអញផងហើយមឹងមឹងអាណាកោចិត្តរួចណាញោមណាអូហើយតែបើសិនជាម៉ែមកដល់ធ្វើមុខមកឲ្យក្រោយមើលសន្តិវិធីអត់ចាំស្អែកទៀតទេញោមទៅហើយបាយបាយហើយហ្នឹងចំណុចទី2ចំណុចទី3គឺភរិយាមិនមានចិត្តក្បត់ស្វាមីណាក្នុងលោកនេះមានច្រើនណាស់ញោមមានច្រើនណាស់ព្រះអង្គសំដែងអំពីភរិយា7ចំពុះញោមភរិយា7ចំពុះហ្នឹងព្រះអង្គនិយាយអំពីភរិយាចោលភរិយាចោលហ្នឹងគឺភរិយាលួចលុយកັບកេងលុយស្វាមីភរិយាទុកស្វាមីនឹងដូចជាអ្នកបំរើគាត់ណាព្រះអង្គសិតតែព្រះអង្គបានសំដែងភរិយាដែលប្រមាថមើលងាយស្វាមីភរិយាដែលចេះគោរពចេះបដិបត្តិស្វាមីសាមីភរិយាភរិយាចេះគោរពបដិបត្តិស្វាមី
មេត្តាភរិយាភរិយាដែលទុកស្វាមីនឹងដូចជាម្ដាយដូច្នេះព្រះអង្គសម្ដែងច្រើនតាក់ទងទៅនឹងការអប់រំទូន្មានព្រានបដៅនៅក្នុងភាពជាគ្រហស្ថដែលត្រូវអាស្រ័យគូស្វាមីភរិយានឹងចំណុចទី4ព្រះអង្គសម្ដែងថាត្រូវចេះថែទាំទ្រព្យសម្បត្តិក្នុងគ្រួសារខ្ញុំមកអត់លើកបល័យទេលើកតែខ្មែរចាំចាំអត់ទេត្រូវចេះថែទាំទុកដាក់ទ្រព្យសម្បត្តិនឹងឯងឲ្យគង់វង្សញាតិញោមអើយមកដែរអូ47នាទីដល់ម៉ោងចប់ឥឡូវតិចទៀតចប់ហ្នឹងត្រូវចេះទុកដាក់ថែរក្សាទ្រព្យសម្បត្តិនឹងឲ្យគង់វង្សទ្រព្យសម្បត្តិនេះគឺជាទ្រព្យសម្បត្តិដែលប្តីខំស្វែងរកមកពេលខ្លះបានមកទាំងឃ្លៀងទាំងកាត់ឃ្លៀងពេលខ្លះបានមកទាំងដៅពេលខ្លះត្រូវធ្វើអន់ត្រូវធ្វើខោកហើយចាំបើយកឲ្យយើងហើយយើងបែកជាជាជាទៀតអត់អាណិតស្វាមីតិចទេហ៎ហើយញោមមានប្តីខ្លះអត់ការងារធំដុំគេធ្វើធ្វើម៉េចខ្លួនអត់មានចំណេះវិជ្ជាសុខចិត្តដើររើសកំប៉ុងសុខចិត្តដើររើសហេតុចាយខ្លះទៅទៀតសុខចិត្តអោមល្មមធ្វើខ្ញុំបំរើគេត្រូវពីស្ដីឲ្យត្រូវពីថាឲ្យប្រមាណការជាមើលនេះគ្រប់បែបយ៉ាងដើម្បីបានប្រាក់យកមកឲ្យភរិយាចុះបើភរិយាបានប្រាក់មកហើយយកទៅលេងវាសំមិនសំញោមសំអត់តអត់សំមិនណាញោមអត់សំទេចឹងតើតែចេះទុកដាក់បើអត់ចេះទុកដាក់លោកហៅថាត្រីអីញោមត្រីអីត្រីអីខ្លួនញោមត្រីកញ្ជើខ្លួនទៅញោមតែដឹងរឿងត្រីកញ្ជើខ្លួនហ្នឹងហ៎រឿងព្រេងខ្មែរនៅក្នុងរឿងមាយើងញោមមើលទៅឃើញហើយនិយាយអំពីត្រីកញ្ជើខ្លួនហើយនឹងត្រីគ្រប់លក្ខត្រីកញ្ជើខ្លួនបានធ្វើជាប្រពន្ធរបស់បរិះម្នាក់ដែលរកទីជាប់ត្រីញោមនាងហ្នឹងវាស្រឡាញ់តែខ្លួនទេធ្វើតែខ្លួននេះខាត់តែកញ្ចក់ទេតែងតែខ្លួនហ្នឹងឯងហិតត្រអក្រនោះក្រហើយប្តីហ្នឹងរកស៊ីជាប់ប្តីហ្នឹងស្មោះត្រង់ទៅតាមជាយាមណាស់រមទ្រព្យសម្បត្តិមកយកមកឲ្យប្រពន្ធប្រពន្ធឯណាចាយវិញអស់ទិញគ្រឿងអលង្ការអត់មានគិតទេបើមិនចឹងទៅយកទៅលេងលបែងយកអីទៅជាមួយអ្នកចិត្តខាងអស់លីងទៅណាញោមប្តីគ្នាមិនទៅចេះមកគ្នាមិនទៅចេះកោវាដឹងតែពីរោញោមហើយដូចញោមធ្លាប់ដឹងហើយមានប្តីខ្លះដឹងតែពីធ្វើឯងញោមជឿទេដឹងតែពីធ្វើទេធ្វើចង់ធ្វើអីក៏បានដែរបានលុយកាក់យកមកឲ្យប្រពន្ធប្រពន្ធចាយវាអស់ទៅក៏វត្តទៅកោអានឹងទៅមិនជាខ្លោតប៉ុន្តែมันមានសុភមង្គលទេញោមអត់មានទេត្រីទៅជើឆ្លុះថ្ងៃមួយខ្ជិលធ្វើមហោនៅឃើញតែប្តីហៅទៅជាប់តែកាលណាជាប់ទៅមកវិញនឹងត្រូវរើសត្រីត្រូវអីចឹងណាណាត្រូវធ្វើត្រីវាប្រឡាក់ដៃវាអេះវាអាបវាខ្ជិលហ៎អញ្ចឹងទៅដៃថៅអូនមកទៅជាប់ត្រីនេះហ្នឹងបើឲ្យទៅវត្តចាំខ្ញុំដើរតាមក្រោយគាត់ទៅដៃដើរទៅផុតតិចចូលក្នុងផ្ទះយកអាចុងក្បတ်ទូនហ៎យកសាជាគូនទៅជើហ្នឹងខ្ញុំឯងមើលនេះយកបានបូនបតាម៉ាក់ម៉ាក់ហ្នឹងយកទេយកទៅឯងយកយកទៅអញ្ចឹងឲ្យបានអាចារ្យបរាណថាឆ្លោះកញ្ចក់ឲ្យមើលប្រានបោះអត់ឆ្លោះមិនអើបងបោលឲ្យមើលប្រានដាំទីក្រានឲ្យប្រមាណឆ្នាំអញ្ចឹងហ៎ណាຕົកធ្វើស្រែមើលស្មៅណែបាត់ត្រូវ
ធ្វើត្រែមើលស្មៅទុកដាក់កូនចៅឲ្យមើលថោមើលថោសន្តានបងបោយឲ្យមើលប្រាដាំចង្ក្រានឲ្យប្រមាណឆ្នាំទុកដាក់កូនចៅឲ្យមើលថោសន្តានហ្នឹងគឺមើលពូជពងពងតកូនអញ្ចឹងបើពើចេញមកតែរបៀបត្រីជាជើងខ្លួនអញ្ចឹងកុំទោសហើយណាញោមណាណាអត់យកទេបាច់ញោមនេះតែអាមកុំយកដែរណានាងហ្នឹងដល់ទៅទៅតាមប្តីញោមចោះគុំជាជើងរួចហើយទៅតាមប្តីណាហើយប្តីចេះទៅអោនជាប់ទៅនៅជាប់នៅនឹងមាត់ស្ទឹងហ្នឹងចេះជាប់ទៅបានត្រីក្ក្លីមកហុចឲ្យប្រពន្ធប្រពន្ធនោះបោះចូលក្នុងកជើងខ្លួនបាត់ទៅតែបើវាធ្លុះហើយត្រីកជើងធ្លុះធ្លុះបាត់ដែរបានចោលមកហុចឲ្យប្រពន្ធប្រពន្ធនោះបានដាក់ធ្លុះបាត់ទៅណោះនិយាយអំពីនាយសំពៅហើយនិភតិយានាយសំពៅហ្នឹងបរោះហ្នឹងបរោះចូលចិត្តខាងអំពើអបាយជំកដែរតែបានប្រពន្ធមកជាស្ត្រីគ្រប់លក្ខញោមជាស្ត្រីគ្រប់លក្ខជីសំពៅជួយកណាត់កណាត់ហ្នឹងតង្កៃតង្កៃតំដំតំដំហ្នឹងជីសំពៅមកស្រាប់តែនាងស្រីគ្រប់លក្ខឯណោះមើលតាមប្រពួតសំពៅមកឃើញបរោះហ្នឹងញោមឃើញបរោះហ្នឹងអោនពូនកត់ទៅអណិតបរោះហ្នឹងណាមើលទៅណាខំអោនងើបអោនងើបជាប់ត្រីឲ្យប្រពន្ធតែប្រពន្ធក៏ជឿធ្លុះដាក់ទៅធ្លុះបាក់ដាក់ទៅធ្លុះបាក់គួរឲ្យអណិតណាតែប្តីគេមកលឺញោមម៉េចនឹងឯងឆ្លាញ់គេអ្ហ៎ពូនឆ្លាញ់គេអ្ហ៎អីមើលទៅនាងនោះចាំគេតែងខ្លួនស្អាតតែញោមរៀងចិត្តកជើធ្លុះហ៎វាស្អាតតែខាងក្រៅហ៎ញោមអូគេហៅស្អាតតែមិនយាតបានដូចអីញោមស្អាតតែខ្លួនប្រាក់តែមិនយាតមិនបានដូចអីបានដូចកៅក្រផ្ទះព្រោះស្អាតអត់ប្រយោជន៍ទេស្អាតខ្លះហ្នឹងអូវាស្អាតខ្លះយកដល់ប្តីគេទៀតស្អាតខ្លះហ្នឹងណានាងហ្នឹងស្អាតគួរតតដែរបើនាងមើលនាងទៅហ្នឹងមើលទៅអូនាងហ្នឹងស្អាតគួរតតដែរស្រាប់តែហើយយកលាច់យកលាច់ហ្នឹងធ្វើខំប្រពន្ធឥឡូវបើនាងឯងឆ្លាញ់គេតទៅទៅនៅជាមួយគេទៅយើងយកនាងហ្នឹងមកវិញឯងសំពៅទៅហើយទៅនិយាយដូរប្រពន្ធគ្នាញោមបាននិយាយទៅកាន់នោះនាងអ្នកទេសាទៅនោះប្តីនាងស្រីទៅជើឆ្លោះនោះណាគាត់ថាមនាលនាងមកឥឡូវយើងដូរប្រពន្ធគ្នាព្រោះប្រពន្ធយើងឯងឆ្លាញ់នឹងឯងអាណិតនឹងឯងណាដូរប្រពន្ធគ្នាដល់ហើយនោះមាត់កោឃើញគេអ្នកមានអ្នកធំអ្នកដុំគេកូនសថៃយល់ញោមចឹងគេដូរក៏ព្រមដូរគេទៅញោមអាព្រមដូរទៅនាងស្រីគ្រប់លក្ខណ៍ហ្នឹងក៏ឈឺចិត្តដែរបើតែឈឺចិត្តតិចតួចវាខឹងមកញោមតែមិនគួរណាយទៅយកខ្លួនឯងយកទៅកោះដូរអីចឹងងាយសោះខំឆ្លាញ់គេខំទុកចិត្តគេប៉ុន្តែវាថាបើចឹងក៏ចឹងទៅវាអស់ចិត្តអីទៅក៏ទៅទៅនាងឯណេះចុះពីសំពៅទាញកជើមកនាងកជើធ្លុះឡើងពីទឹកចូលសំពៅទៅចេញសំពៅទៅបាត់ទៅណានាងឯណេះប្រមូលអាស្មៅហ្នឹងបានមកដុំញុកគូកជើចិត្តញោមអើញុកគូកជើចិត្តបានបរោះនឹងឯងជាប់ត្រីមកដាក់ឲ្យមកបានទៅយកទៅលក់ទៅបានលុយបានកាក់បាននាងហ្នឹងប្រាប់មាននាងហ្នឹងប្រាប់ប្រាប់ប្តីណាត្រីគ្រប់លក្ខណ៍ញោមត្រីគ្រប់លក្ខណ៍ហ្នឹងប្រាប់ប្តីថាឥឡូវយើងឈប់រស់ស៊ីជាប់ត្រីទៀតទៅអំពើហ្នឹងអំពើបាបទេណាបងណា
តែឥឡូវយើងឈប់ទៅបងឯងទៅព្រៃរកកាប់អស់កាប់អីយកដើរលក់ដើរដូរទៅអាហ្នឹងវាអត់បាបវាអត់មានតប៉ះពណ៌ជីវិតរបស់អ្នកណាទេយើងធ្វើចឹងវិញទៅទៅព្រៃញោមទៅព្រៃទៅកាប់អស់មកលៀងអានេះបានមាសបានប្រាក់ជាស្ត្រីដែលស្គាល់ប្រមាណក្នុងការចាយវាយស្គាល់ប្រមាណក្នុងការបរិភោគចេះថែរក្សាទុកដាក់ទ្រព្យសម្បត្តិមិនយូរប៉ុន្មានខ្លាយទៅជាសក្តិញោមមើលមើលនេះកូនកតាម៉ាក់ម៉ាក់ហ្នឹងញោមយកទេយកទេកូនស្រីចេះថែរក្សាទ្រព្យសម្បត្តិចឹងយកអត់យកបាច់តែញោមនេះអាចទៅយកដែរអឺនឹងព្រៃគ្រប់លក្ខហ្នឹងវាចម្រុងចម្រើនអញ្ចឹងណាអូចម្រុងចម្រើនអញ្ចឹងអូចុះនាងនាងកជើធ្លុះទៅម៉េចបានទៅជាប្រពន្ធរបស់នាងសំពៅມັນយូរប្រមាណបានកូនណោះដល់ពេលបានកូនមកទៀតញោមហើយនឹងបានកូនតូចធម្មតាកូនតូចវាជុះពញឹកវានូវពញឹកមែនទេញោមកត្តាកណាត់តកៃតកៃនៅក្នុងសំពៅដើម្បីយកទៅជួយនឹងក្រាន់ទៅកូនជុះអស់កណាត់តកៃយកទៅជូតជូតប្រវត្តិចោលជូតប្រវត្តិចោលជូតប្រវត្តិចោលឲ្យពេញទៅទឹកកូននោមអស់មកៃរាល់ថ្ងៃទៀតយកយូរយូរទៅអស់អស់កណាត់តកៃតែជាជំនួយនឹងទៅអស់របស់ជួយក៏ក្លាយទៅជាអ្នកអ្នកក្រកណេះញាតញោមអានឹងឲ្យរឿងស្រីទៅជើធ្លុះអូអញ្ចឹងនេះគេថាសំឡឆ្ងាញ់ដោយសារគ្រឿងគ្រួសាររុងរឿងដោយសារដោយសារអីដោយសារស្រីគេណែហើយប្រពន្ធបងសំដែងអញ្ចឹងត្រូវឲ្យខុសត្រូវណាអញ្ចឹងអញ្ចឹងមង្គលការមួយមួយហ្នឹងធေါ်អាចាំបាច់ទេចាំបាច់ណាស់ចុះបាសញោមបាសត្រូវការចាំបាច់ទេចុះស្រាអត់បានទេអត់អត់បានស្រានោះអត់ក៏អត់ទៅដល់ងាប់ទេអានោះណាហ្នឹងហើយប្រពន្ធព្រះអង្គសំដែងអត្រង់ត្រង់ទី3ខាងដើមលើកឡើងពីថាស្ត្រីត្រូវស្មោះជាមួយស្វាមីក៏ផិតក្បត់ចឹងហ្នឹងញោមហ៎ណាទី4ហ្នឹងគឺថែទាំទ្រព្យសម្បត្តិឲ្យគង់វង្សក្នុងគ្រួសារមួយទៀតទី5ជាស្ត្រីដែលឆ្លៀសវ័យដែលប៉ិនប្រសប់មិនជិលចោលញោមញាតញោមអើយមានប៉ះប្រទេសមិនមិនពុំទុលតែទុលតែសបើណាប៉ណ្ណកំពុងមកជុះសាច់ខចង់ឲ្យញាតញោមនឹងយល់ច្បាស់កុំឲ្យច្រឡំថាការមានលោកទេសនាវាមិនបានការមានលោកទេសនាវាប្លែកអត់ទេវាមកពីខ្លួនឯងយើងតែដឹងអាត្មានោះទេសច្រើនណាស់រឿងការនេះញោមតែអញ្ចឹងណាត្រង់ចំណុចទី5គឺភរិយានឹងឯងដើម្បីគោរពបដិបត្តិចំពោះស្វាមីត្រូវធ្វើខ្លួនឲ្យទៅជាស្ត្រីឆ្លៀសវ័យប៉ិនប្រសប់ណាញោមណាចាប៉ិនប្រសប់ឆ្លៀសវ័យឧស្សាហ៍នឹងដូចម្ដេចឧស្សាហ៍នឹងគឺឧស្សាហ៍ក្នុងការងារបើមិនមែនជើចង្អុសខែដកខែស្ទូកនឹងត្រូវដឹងមិនមែនខែស្ទូកស្រាប់តែមក7អត់ទាន់ចេញផុតពីមុខផងញោមញោមអើយម៉ោង7អត់ទាន់ចេញផុតពីមុខផងអីជាប់កូនឯងអត់មានកូនឯងហ្នឹងណាបាទឯងនៅជាប់កូននៅក្រោមកូនបាទព្រលឹមឡើងនៅកាលពូចុះទៅលើផ្ទះមកស្ងាត់ទៅហូម៉ោង7ហ្នឹងហើយនៅស្ងាត់អើបើសិនជាអ៊ំកោវិញមាត់ហ្នឹងឥឡូវទៅនិយាយជាមួយគេនេះម៉ាត់ណោះម៉ាត់ជ្រុះតិចអត់ប្រមរើសទេកំពុងអស់ហាលី
អស់ប្រមាណទៅអស់ទៅអាហ្នឹងគេហៅស្ត្រីសង្ឃុំណាញោមអត្រូវធ្វើជាស្ត្រីដែលឆ្លៀសវៃអូតាជាយាមប៉ិនប្រសពប៉ិនប្រសពក្នុងការយកចិត្តប្តីប៉ិនប្រសពនៅក្នុងការបម្រើប្តីប៉ិនប្រសពក្នុងការដឹងចិត្តប្តីកុំតែប្តីឈឺកលខាអត់ទាន់ដឹងថាប្តីមិនផងញោមញោមអើយប្តីឈឺកលខាអត់ទាន់ដឹងមិនផងបាទប្តីស្អឡើងចង់បាច់ចោលអត់ដឹងតែប្តីឈឺមិនផងអត់នៅបានទួប្រមាថបានទួ2ម៉ាត់ត្រូវរកឆ្នាំត្រឹមត្រូវរកទៅប្រាប់អញ្ចឹងទៅបងឯងឈឺអីយ៉ាងម៉េចក្នុងខ្លួនចេះស្ទាបចេះអីអញ្ចឹងណាណាចេះស្ទាបមើលវាក្តៅឲ្យទៅវាត្រជាក់ណាត្រូវរកឆ្នាំត្រូវដំទឹកឲ្យងុកត្រូវអញ្ចឹងអានឹងគេហៅស្ត្រីឆ្លាតណាញោមអើតែបើថាប្តីប្តីឈឺតែមនុស្សពុលនេះម៉ែអញឈឺអញអត់ទៅអើផងឲ្យទៅលេងពីវិញអានឹងចប់ហើយញោមលេងហើយទៅបាច់ចាំស្អែកទេអូកុំຕົកបាច់ຕົកនាំយូរទេនាំប្របាកនាំកោតຕົកនាំឈឺចិត្តតំបៅទ្រូងស្អិតដើមទ្រូងហីមិនបាច់ទេញោមចោលទៅនេះលោកនេះមកទេសឲ្យគេលេងទៀតហ៎តែអត់ទេចាំឲ្យដឹងថាព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុផត្តបណ្ឌិតោភិនវធីដែលញាតិញោមបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះប្រសិនបើព្រះគុណម្ចាស់នៃញាតិញោមមានសទ្ធាជ្រះថ្លាក្នុងការផលិតខ្សែវីដេអូជាធម្មទៀតនេះសូមទំនាក់ទំនងតាមអាសយដ្ឋានវត្តប្រាសាទនាងខ្មៅដែលស្ថិតនៅក្នុងភូមិចាឃុំរវៀងស្រុកសំរោងខេត្តតាកែវឬតាមរយៈទូរស័ព្ទលេខ012 54 47 និង 28សូមថ្លែងអំណរគុណនិងអរព្រះគុណចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមជាពុទ្ធបរិស័ទសូមជួបប្រទះនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនី